emoção. Moscow Mokilako and Barro, the band Tetican Club, might not know like Khan Adam like Clunel Lutif Sado Kilako near the Kadai, Champi Pon of Haini. Kilako Samara David Silva, Banchaching Picrobaton Manchester City, the Kankromaton Erisosi dead, the Clun like Khan Adam like Clun. Common copy Kilako William, the Banchaching Pitrom Kanchnam, the Attack Bay Stanford Break, the Chorum Chimney Crombaton Campling Tom Asnor, the Attack Bay Emirates Stadium. ជាកប៉ុណ្ណោះនៅក្នុងទីផ្សារដដូវកីឡាករនៃរដូវក្តៅមានកីឡាករជាច្រើនដែលបានផុតកុងត្រាក់ជាមួយនឹងក្លឹបបច្ចុប្បន្នហើយបានស្វែងស្វែងទៅរកការចូលរួមនៅឯក្លឹបថ្មីដែលមិនមានតម្លៃខ្លួនទេសូម្បីតែមួយសេនមួយយុទ្ធតាមរបាយការណ៍ពី Social La Duma បានបង្ហាញឈ្មោះកីឡាករទាំង16ដូចខាងក្រោមកីឡាករម៉ាឡង់សាបានចាក់ចេញពីក្រុមបាតតណៃប្រទេសទៅកាន់ក្រុមបាតតតៅឃីវឆែលស៊ី កីឡាករអាដាមឡាឡាណាបានចាក់ចេញពីក្រុមបាតតហុងកុងហូមលីវើពូលទៅកាន់ក្រុមបាតតបរៃតនកីឡាករដេវីតស៊ីលវ៉ាបានចាក់ចេញពីក្រុមបាតតមែនឆេស្ទ័រស៊ីធីទៅចូលរួមជាមួយនឹងក្រុមបាតតអេរីសូស៊ីដេតកីឡាករថូម៉ាស់មូនីបានចាក់ចេញពីក្រុមបាតតប៉ារីសសាំងសេម៉ាំងទៅចូលរួមជាមួយនឹងក្រុមបាតតអឺរ៉ូម៉ាកីឡាករភេត្រូបានចាក់ចេញពីក្រុមបាតតតតៅឃីវឆែលស៊ីទៅចូលរួមជាមួយនឹងក្រុមបាតតអឺរ៉ូម៉ា កីឡាករប្លេសម៉ាទូឌីបានចាក់ចេញពីក្រុមបាតតសេបង្គងហ្សូវិនតូទៅចូលរួមជាមួយនឹងក្រុមបាតតអ៊ីនធើមីអាមីកីឡាករអាឡិកស៊ីសាន់ឆេបានចាក់ចេញពីក្រុមបាតតបេសាច់ក្រហមទៅចូលរួមជាមួយនឹងក្រុមបាតតអ៊ីនធើមីឡានិងកីឡាករវីលៀនបានចាក់ចេញពីក្រុមបាតតតៅឃីវឆែលស៊ីទៅចូលរួមជាមួយនឹងក្រុមបាតតកំភ្លើងធំអាសេណល Emoção កីឡាករជំនួសថ្មីរបស់ក្រុមបាតតសេបង្គងហ្សូវិនតូសម្នាក់ថាសុបិនខ្លាចជាការពិតដែលបានលេងរួមក្រុមជាមួយនឹងតារាឆ្នាំគ្រីស្ទីណូរ៉ូណាល់ដូកីឡាករសាប់បម្រើជំនួសថ្មីអាចធ្វើមេឡូរបស់ក្លឹបបាតតសេបង្គងហ្សូវិនតូសបានយល់ថាការបានលេងរួមក្រុមជាមួយនឹងតារាឆ្នាំគ្រីស្ទីណូរ៉ូណាល់ដូគឺជាក្តីស្រមៃដែលបានខ្លាចជាការពិត កីឡាករសិនជិតប្រេស៊ីលនេះបានចាប់ផ្ដើមរដូវកាលឆ្នាំ2020-2021ជាមួយនឹងក្រុមបាតតសេបង្គងហ្សូវិនតូសបន្ទាប់ពីត្រូវបានផ្លាស់ប្ដូរជាមួយនឹងកីឡាករខ្សែបម្រើមីរលឹមចេនិកដែលផ្លាស់ទៅលេងឯក្រុមបាតតនៃមែនប៊ុនបាសេឡូណាវិញកីឡាករខ្សែបម្រើអាចធ្វើមេឡូបានចំណាយពេលពីរដូវកាលជាមួយនឹងចាប់ពីរង្វាន់បាឡន់ដ័រ6សម័យកាលលីអូណែលមេស៊ីហើយពេលនេះរំកិលទទួលបានឱកាសចូលលេងរួមក្រុមជាមួយនឹងកីឡាករគ្រីស្
ជាក្តីសុបិនមួយដែលបានខ្លះជាការពិតថ្ងៃនេះជាថ្ងៃដែលសំខាន់បំផុតមួយសម្រាប់ខ្ញុំខ្ញុំសូមអរគុណដល់ក្រុមគ្រួសាររបស់ខ្ញុំអ្នកចាត់ការក្លឹបលោកហ្វាបីអូផារ៉ាទីស៊ីនិងអ្នកដែលទទួលបានស្វាគមន៍ខ្ញុំ ក្លឹបបាត់តតកំពុងធំអាស្ណុលនឹងលក់ចេញកីឡាករបស់ខ្លួនបីរូបដើម្បីតាមទិញយកតារាឆ្នាំរបស់ក្រុមបាត់តអាតលីតិកូម៉ាឌ្រីតមួយរូបក្រុមបាត់តកំពុងធំអាស្ណុលនៅតែព្យាយាមតាមទិញយកតារាឆ្នាំរបស់ក្រុមបាត់តអាតលីតិកូម៉ាឌ្រីតមួយរូបរហូតដល់ថ្នាក់ហ៊ានលះបង់កីឡាកររបស់ខ្លួនរហូតដល់ទៅបីរូបដើម្បីយកឲ្យបាននៅកីឡាករដែលលេងនៅក្នុងក្របខ័ណ្ឌឡាលីកាមួយនេះ ដែលឡែកកីឡាករដែលក្រុមបាត់តកំពុងធំអាស្ណុលព្យាយាមធ្វើគ្រប់យ៉ាងដើម្បីនាំរូបគេមកកាន់តាក់ដីអ៊ីមេរ៉ាតនោះនោះគឺកីឡាករខ្សែបម្រាត់ឈូម៉ាស់ផាធីដែលមានតំណែងជាខ្សែបម្រើខណៈដែលកីឡាករទាំងបីរូបដែលក្រុមបាត់តកំពុងធំអាស្ណុលត្រៀមនឹងលក់ចេញដើម្បីបង្ក្រប់លទ្ធភាពតាមទិញចូលកីឡាករឈូម៉ាស់ផាធីនោះរួមមានកីឡាករម៉ាតេអូហ្គាន់ឌូស៊ីកីឡាករសូក្រាទីសនិងកីឡាកររ៉ូបហូលឌីងគួរមើលផងថាក្
Chelsea រួមនឹងបន្ថែមទឹកប្រាក់ប្រមាណ 24 លាន euro ថែមទៀតក៏ប៉ុន្តែត្រូវបានក្រុមនៅក្នុងក្របខ័ណ្ឌ La Liga ធ្វើការបដិសេធនៅសំណើមួយនោះ Emoção កីឡាករខ្សែបម្រើដេនីវ៉ាន់ដេបេកបានលេខឲ្យថ្មីតាមសំណុំពពប្រជុំពីមុតរួមក្រុមម្នាក់នៅឯក្រុមបាល់ទាត់បីសាច់ក្រហម Manchester United ក
លាករជំនួសថ្មី Danny Van de Beek បានសម្រេចនឹងប្រើប្រាស់ Alex 34សម្រាប់រដូវកាលដំបូងនៅឯទឹកដី Old Trafford ដែលជាការផ្តល់ជូនពីសំណាក់មិត្តរួមទំនប់នោះគឺអ្នកចាំទី Dan Henderson កីឡាករខ្សែបម្រើសញ្ជាតិ Holland បានសម្រេចការផ្ទេរចេញពីក្រុមអាសាក់មកកាន់ទឹកដីអង់គ្លេសជាមួយនឹងតម្លៃខ្លួនប្រមាណ 40.3 លានផោនហើយនេះគឺជាការចុះហត្ថលេខានាំយកកីឡាករថ្មីដំបូងបង្អស់នៅក្រោមការដឹកនាំរបស់គ្រូបង្វឹកលោក Ole Gunnar Solskjaer នៅរដូវកាលឆ្នាំ 2020-2021 ក៏លោកទៅគ្រីដែលលេងឲ្យក្រុមអាសាក់កីឡាករវ័យ23ឆ្នាំរូបនេះបានប្រើប្រាស់ Alex 6តែការមកចូលរួមនៅឯទឹកដី Old Trafford មូលហេតុដែលខ្លួនបានប្រើប្រាស់ Alex 34ព្រោះចង់សម្ដែងនៃការគោរពដល់អតីតមិត្តរួមក្រុមចាស់នៅអាសាក់នោះគឺកីឡាករ Adel Hanouri ដែលគេបានសន្លប់អស់រយៈពេល73ឆ្នាំបន្ទាប់ពីការប៉ះទង្គិចដ៏ធ្ងន់ធ្ងរមួយអំឡុងការប្រកួតទៅនឹងក្រុមបាតុតវែលដេប្រេមេតនេះឆ្នាំ2017អេម៉ូសិនមេធំរបស់ក្រុមបាតុតណាប៉ូលីបានបញ្ជាក់ច្បាស់ថាលោកនឹងបើកផ្លូវឲ្យកីឡាករគោដៅដ៏ធំរបស់ក្រុមបាតុតហងក្រហមលីវើពូលនិងហ្សូវិនទូពីរុំនេះដែលចេញពីក្លឹបក្លឹបបាតុតណាប៉ូលីលោកអូរេលីអូដេឡូរិនទេសបាននិយាយត្រង់ៗថាតារាឆ្នាំទាំងពីររូបរបស់ក្លឹបនោះគឺកីឡាករកាលីឌូគូលីបាលីនិងកីឡាករអាកាដេមីលីកកំពុងតែស្ថិតនៅលើផ្លូវមួយដើម្បីចាក់ចេញពីក្រុមនៅរដូវកាលដដូវកីឡាករនៅរដូវក្តៅនេះគូបញ្ជាក់ផងថាកីឡាករខ្សែការពារសញ្ជាតិសេណេកាល់នោះគឺកីឡាករកាលីឌូគូលីបាលីត្រូវបានភ្ជាប់ទៅអ្នកដឹកនាំជាមួយនឹងការផ្លាស់ប្តូរនៅក្នុងចំនួនទឹកប្រាក់ដ៏ច្រើនមួយទៅកាន់ក្របខ័ណ្ឌព្រីមៀរលីកដោយក្រុមបាតុតហងក្រហមលីវើពូលឆែលស៊ីនិងក្រុមបាតុត Manchester City ត្រូវបានគេរាយការណ៍ថាសុខសង្កែបានបង្ហាញចំណាប់អារម្មណ៍ទៅលើកីឡាកររូបនេះទន្ទឹមនឹងនេះផងដែរកីឡាករខ្សែប្រយុទ្ធ Academy League ក៏មានទំនាក់ទំនងជាមួយនឹងក្លឹបធំៗមួយចំនួននៅក្នុងក្របខ័ណ្ឌ Serie A ផងដែរដោយក្រុមបាតុត Roma និង Juventus គឺជាជម្រើសសម្រាប់កីឡាករខ្សែប្រយុទ្ធដែលអាចរកបានក្របបាល់ចំនួន16គ្រាប់នៅក្នុងក្របខ័ណ្ឌ Serie A កាលពីរដូវកាលមុនហើយចំណាំបាតុត3ជាកីឡាករទាំងពីររូបនេះហាក់បានបង្ហាញអំពីភាពកំពុងខិតជិតក្នុងការដែលជិះពីក្លឹបក៏ដោយក៏ប្រធានក្លឹបលោក De Laurentiis បានទៅទៅថាពួកគេនឹងមិនព្រមលក់នោះទេប្រសិនបើក្រុមបាតុតណាប៉ូលីមិនទទួលបានតម្លៃខ្លួនដ៏ត្រឹមត្រូវណាមួយលើពីនេះលោក De Laurentiis បាននិយាយប្រាប់ទៅកាន់ Canal Plus ថាកាលីឌូគូលីបាលីនិងមីលីកកំពុងតែស្ថិតនៅលើផ្លូវមួយដើម្បីចាញ់ពីក្រុមដូច្នេះប្រសិនបើទីផ្សារដដូវកីឡាករអនុញ្ញាតឲ្យយើងលក់កីឡាករឆ្នាំទាំងពីររូបនេះយើងនឹងដឹងពីវិធីដើម្បីរកអ្នកជំនួសពួកគេវិញហើយប្រសិនបើមិនដូច្នេះទេយើងនឹងពិភាក្សាវាម្ដងទៀតនៅឆ្នាំក្រោយសូមអរគុណបងប្អូនដែលបានទស្សនានៅវីដេអូរបស់យើងប្រសិនបើមានកំហុសខុសឆ្គងនៅក្នុងការអានអត្ថបទព័ត៌មានកីឡាទាំងអស់នេះនៅត្រង់ចំណុចណានោះក៏សូមមេត្តាអធ្យាស្រ័យផងដែរជាចុងក្រោយក៏សូមបងប្អូនកុំភ្លេចជួយคลิกនៅលើពាក្យ Subscribe ក៏ដូចជាដាក់រូបគណ្ដឹងផងដែរដើម្បីទទួលបាននៅវីដេអូអត្ថបទព័ត៌មានកីឡាថ្មីៗបន្ថែមទៀតជារៀងរាល់ថ្ងៃអំពីឆានែល YouTube របស់យើងខ្ញុំសូមអរគុណសូមគោរពលាជួបគ្នានៅវីដេអូក្រោយ។